ឯសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកានត្រឡប់ជាមួយនឹង Channel KX Money Online ទៀតតោះថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយយើងមើលពាណិជ្ជកម្មបានលុយណាមើលពាណិជ្ជកម្មហ្មងតោះឥឡូវចូលទៅកាន់ Play Store អស់គ្នាដើម្បីដំឡើងកម្មវិធីមួយហ្នឹងហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាខ្ជិលចូលទៅក្នុង Play Store ហ្នឹងហើយខ្ញុំអាចដាក់ link នៅក្រោម description របស់ខ្ញុំបានហើយចាំចូលទៅដល់នៅខាងក្រោម description របស់ខ្ញុំឬក៏ឬក៏នេះចូលទៅកាន់ Play Store សើចពាក្យនេះទៅគឺនឹងចេញហើយតោះឥឡូវចុចបើកទាំងអស់គ្នាហ្នឹងហើយនៅពេលដែលបើកមកគឺវាលោតទម្រង់បែបនេះហ្នឹងហើយលោតទម្រង់បែបហ្នឹងយើងធ្វើម៉េចបាននេះអាបន្ទុកអាសញ្ញាកដុល្លារនេះហ្នឹងហើយយើងត្រូវទៅមើលពាណិជ្ជកម្មពាណិជ្ជកម្មវាគឺនេះគឺនៅអាឡៃរុកខាងក្រោមនេះហ្នឹងហើយឥឡូវយើងคลิกមួយណាក៏បានដែរពាណិជ្ជកម្មវានៅក្នុងនៅក្នុងមួយដងហ្នឹងវាឲ្យ40ដូចជា40កាក់ហ្នឹងហ្នឹងហើយហើយយើងคลิกរហូតទៅដូចជាមកមកលៀនកាក់ស្មើនឹង50ដុល្លារហ្នឹងហើយយើងចង់បើកតាមណាក៏បានដែរតែឥឡូវចាំខ្ញុំប្រាប់សិនចាំចាំចប់ពាណិជ្ជកម្មនឹងមួយសិន30វិនាទីទាំងអស់ហ្នឹងនិយាយទៅពាណិជ្ជកម្មមួយហ្នឹងណាយើងចុចខ្វែងទៅឥឡូវអូខេឃើញវាឡាយអញ្ចឹងយើងព្យាយាមធ្វើវាតិចទៅនេះអកន្លែងនេះចាំតិចអូសំទោសនេះអាឡែងអាសញ្ញាអាតេសនេះគឺកាតរបស់យើងយើងចង់លក្ខណៈថាយើងចង់បើកតាមវីសាកាតឬក៏យើងចង់បើកតាម PayPal ឬក៏នេះគឺច្រើនគឺច្រើននិយាយទៅវាច្រើនជម្រើសឲ្យយើងរើសហ្នឹងហើយយើងចង់បើកតាមណាក៏បានដែរហ្នឹងហើយគឺវាមានច្រើនជម្រើសមែនតើពុកម៉ែបងប្អូនទាំងគ្នាគេថាវាល្អយើងក៏អង្គុយคลิกវីដេអូចោលទៅមួយថ្ងៃ2ថ្ងៃ3ថ្ងៃ2ថ្ងៃ3ទៅគឺយើងព្យាយាមធ្វើវាទៅគឺយើងនឹងទទួលបានលុយហើយអញ្ចឹងវាចាប់បើកពី50ដុល្លាររហូតដល់300ដុល្លារអូខេហ្នឹងហើយគឺនិយាយទៅវាងាយស្រួលទេចូលមកគឺវាមានកន្លែងដាក់លេខកូដហ្នឹងហើយតែដោយសារតែខ្ញុំមិនទាន់ដើរលេខកូដឃើញហ្នឹងហើយអញ្ចឹងអត់បញ្ហាទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នានេះអាសាคลิกពាណិជ្ជកម្មហ្នឹងទៅយើងអាសាជួយខ្ញុំคลิกមកពាណិជ្ជកម្មទៀតហ្នឹងហើយចាំ30នាទីទៅគឺយើងលោតអាកាក់នឹងឲ្យយើងហើយគឺអាកាក់នឹងគឺយើងអាចរកលុយជាមួយវាបានយ៉ាងងាយស្រួលគឺអត់បាក់ទេគឺអាចរកលុយជាមួយវាយ៉ាងងាយគឺក៏មើលពាណិជ្ជកម្មរហូតទេគឺអត់មានដីធ្វើអីសំខាន់យើងសំបន្ទុកយើងឡើងនេះសំខាន់យើងសំបន្ទុកយើងឡើងឃើញបន្ទុកខ្ញុំឡើងរហូតនេះយើងសំបន្ទុកនឹងទៅដើម្បីយកទៅដោជាមួយលុយនៅកន្លែងនេះយើងចង់បើកតាមវីសាកាតយើងមានវីសាកាតបើកតាមវីសាកាតទៅយើងមាន PayPal បើកតាម PayPal ទៅឬក៏យើងមាននេះនេះសេងសេងខាងក្រោមហ្នឹងប្រមាណចម្រើសដូចជា2 4 6 8ចម្រើសហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាមាននៅក្នុងនឹងប្រមាណជម្រើសបើកតាមនឹងទៅគឺអត់បញ្ហាទេហ្នឹងហើយ
ហើយនិយាយទៅខ្ញុំនឹងដាក់ link នៅខាងក្រោម description របស់ខ្ញុំហ្នឹងហើយកុំភ្លេចចូលទៅ down ទៅហ្នឹងហើយហើយកន្លែងនេះខ្ញុំប្រាប់មួយទៀតអាឡៃច្រើនច្រើននេះនៅពេលយើងគ្រប់លុយហើយយើងដាក់Gmail មកហើយយើងconfirm វាមកហើយអាឡៃនេះកន្លែង point ណាកន្លែង point របស់យើងហ្នឹងអានេះយើងចុចនេះទៅគឺយើងអាចដកលុយបានចូលទៅកាន់ធនាគារណាមួយហ្នឹងហើយដូចនេះទៅកាន់ធនាគារVisa card ឬក៏ PayPal អញ្ចឹងណាហ្នឹងហើយគឺវាមានតែប៉ុណ្្នឹងទេអត់មានអីបាក់ទេហ្នឹងហើយហើយកន្លែងនេះក៏យើងអាចនេះដែរចុចតែកន្លែងនេះទៅវាអស់នេះទីយើងអាចចុចទៅនិយាយទៅវាអត់ដឹងបានអីតែឃើញវាចុចវិលពេញហ្នឹងវាចុចវាលុតផ្កាយបើស្អីយើងលុតផ្កាយប្រហែលហ្មងទៅវាអាចបានច្រើនបានប្រហែលជាបានកាក់នេះតែខ្ញុំទំចុចមិនដែរខ្ញុំអត់តន់ស្អីយល់ដែរពីកម្មវិធីហ្នឹងហើយអញ្ចឹងអត់បញ្ហាទេខ្ញុំនឹងព្យាយាមលេងជាមួយកម្មវិធីហ្នឹងបើសិនជាខ្ញុំអាចដកលុយបានជាមួយកម្មវិធីហ្នឹងខ្ញុំនឹងចេញវីដេអូផ្សេងទៀតឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាហ្នឹងហើយគឺវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងទេហើយអ្នកថ្មីបើមិនទាន់ជួយបានជួយ Subscribe ហ្នឹងហើយកុំភ្លេចជួយ Subscribe ហើយចុច Like ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel Cake Money Online ជារឿងរបស់ថៃហើយអូខេអរគុណច្រើន